ការប្រកួតកីឡាសិស្សសាលាបឋមសិក្សាជ្រើសរើសជើងឯកថ្នាក់ខេត្តប្រចាំឆ្នាំ 2019-2020 ដែលបានដំណើរការអស់រយៈពេលមួយសប្តាហ៍នៅក្នុងទីលានកីឡាខេត្តរៀបចំឡើងដោយមន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់ត្រូវបានធ្វើពិធីបិទនាព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2020ស្ថិតក្រោមវត្តមានលោកស្រីម៉ែនផូលីអភិបាលរងខេត្តព្រមទាំងមានការចូលរួមពីកងកម្លាំងប្រដាប់អាវុធទាំង3និងថ្នាក់ដឹកនាំមន្ទីរនានាជុំវិញខេត្តជាច្រើនរូបទៀតលោកសេការីយ៉ាប្រធានការិយាល័យអប់រំកាយនិងកីឡានៃមន្ទីរអប់រំយុវជននិងកីឡាខេត្តនិងជាប្រធានគណៈកម្មការរៀបចំការប្រកួតកីឡាបានឲ្យដឹងថាឆ្លងតាមរយៈនៃការប្រកួតយ៉ាងសកម្មនិងស្វិតស្វាញអស់រយៈពេលមួយសប្តាហ៍ទាំង6ស្រុកក្រុងកីឡាករកីឡាការិនី692នាក់ស្មើនឹង43ក្រុមក្នុងនោះបាល់ទាត់កុមារាកុមារី12ក្រុមបាល់ទះកុមារាកុមារី12ក្រុមបាល់បោះកុមារាកុមារី8ក្រុមនិងអតពលកម្មកុមារាកុមារី11ក្រុមឆ្លងតាមការប្រកួតយ៉ាងសកម្មនិងស្វិតស្វាញនៅលើទីលានប្រកួតទាំង4ប្រភេទជាលទ្ធផលចំណាប់ថ្នាក់លេខ1ស្រុកក្រកោចំណាប់ថ្នាក់លេខ2ក្រុងពោធិ៍សាត់ចំណាប់ថ្នាក់លេខ3ស្រុកភ្នំក្រវាញចំណាប់ថ្នាក់លេខ4ស្រុកវាលវែងចំណាប់ថ្នាក់លេខ5ស្រុកបាកាននិងចំណាប់ថ្នាក់លេខ6ស្រុកកណ្ដៀងមានប្រសាសន៍ក្នុងពិធីបិទវគ្គនៃការប្រកួតលោកស្រីម៉ែនផូលីអភិបាលរងខេត្តបានសម្ដែងការកោតសរសើរគណៈកម្មការរៀបចំការប្រកួតប្រតិភូដឹកនាំកីឡាករកីឡាការិនីទាំងអស់ដែលបានខិតខំប្រឹងប្រែងនិងធ្វើការប្រកួតកីឡាសិស្សបឋមសិក្សាជ្រើសរើសជើងឯកថ្នាក់ខេត្តសម្រាប់ឆ្នាំសិក្សា 2019-2020 បានប្រព្រឹត្តយ៉ាងស្វិតស្វាញនៅលើទីលានប្រកួតនិងទទួលបានលទ្ធផលល្អប្រសើរជោគជ័យនៃការប្រកួតគ្រប់វិញ្ញាសាក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះគឺជាការរួមចំណែកជាវិជ្ជមានក្នុងការអភិវឌ្ឍវិស័យកីឡាហើយក៏ជាឱកាសមួយសម្រាប់ឲ្យប្រជាពលរដ្ឋជាពិសេសក្មួយសិស្សានុសិស្សបានបញ្ចេញនូវសមត្ថភាពទេពកោសល្យរបស់ខ្លួនតាមរយៈនៃការប្រកួតសម្រាប់ជ្រើសរើសជើងឯកថ្នាក់ខេត្តលេខ1ត្រៀមទៅចូលរួមថ្នាក់ជាតិនៅមណ្ឌលរាជធានីភ្នំពេញខាងមុខនេះចំពោះកីឡាករកីឡាការិនីគ្រប់វិញ្ញាសាដែលទទួលបានចំណាប់ថ្នាក់លេខ1ឬមិនទទួលបានចំណាប់ថ្នាក់ក្តីក៏ត្រូវតែប្រឹងប្រែងវឹកហាត់បន្ថែមទៀតដើម្បីដណ្ដើមជ័យលាភីឲ្យខ្លួនឯងឲ្យក្រុមនិងឲ្យសាលារៀនរបស់ខ្លួនលោកស្រីបានថ្លែងទៀតថាការប្រកួតកីឡាគឺជាការលើកកម្ពស់ការអប់រំសីលធម៌សុខភាពមិត្តភាពសាមគ្គីភាពនិងបង្ហាញនូវភាពស្វាហាប់មឹងម៉ាត់ទន់ភ្លន់បង្កើតគុណភាពផ្នែកសីលធម៌គុណធម៌សុជីវធម៌ដែលបានផ្ដល់សារៈប្រយោជន៍ជាច្រើនចំពោះការកែប្រែអិរិយាបថការលុបបំបាត់គ្រឿងញៀននិងអំពើហិង្សាជាដើមក្នុងនាមអាជ្ញាធរសូមអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសយុវជនយុវនារីនិងភាគីពាក់ព័ន្ធចូលរួមគាំទ្រវិស័យកីឡាដើម្បីប្រែក្លាយឲ្យយុវជនយើងងាកមកលេងកីឡាជៀសវាងទៅប្រព្រឹត្តអំពើអបាយមុខដូចជាក្មេងទំនើងប្រើប្រាស់គ្រឿងញៀនចោរកម្មនិងការមិនគោរពច្បាប់ចរាចរណ៍ជាដើមបន្ទាប់មកគណៈធិបតីបានប្រគល់ពានរង្វាន់អមដោយថវិកាជូនដល់ក្មួយៗកីឡាករកីឡាការិនីទាំង4វិញ្ញាសាចាប់ពីចំណាប់ថ្នាក់លេខ1ដល់ចំណាប់ថ្នាក់លេខ3នេះពេលនោះផងដែរ